Socrates ជាទស្សនវិទូបុរាណក្រិច Socrates គឺជាទស្សនវិទូបុរាណក្រិចបុរាណពោលគឺលោកបានកើតតាំងពី7500ឆ្នាំមុនគ្រិស្តសករាជម្លេះលោកក៏ត្រូវបានពិភពលោកទទួលស្គាល់ថាជាបិតានៃទស្សនវិទូបច្ឆមលោកផងដែរមានស្នាដៃអរិយធម៌ជាច្រើនត្រូវបានរក្សាទុករហូតមកដល់សព្វថ្ងៃពិសេសគឺចំណេះដឹងដ៏សម្បូរបែបនិងមានសារៈសំខាន់បំផុតអ្វីដែលពិសេសសម្រាប់ថ្ងៃនេះយើងខ្ញុំគ្រាន់តែប្រែសម្រួលនៅទស្សនៈខ្លះៗក្នុងចំណោមទស្សនៈរពន្ធរបស់គាត់ចែកជូនប្រិយមិត្តអ្នកស្ដាប់ពីសួរដល់ប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងចែករំលែកតកតោទៅនឹងទស្សនៈល្អល្អរបស់លោកសូក្រាតដូច្នេះសូមរីសំដាប់ដូចតទៅ1គ្រប់ចំណេះដឹងទាំងឡាយកើតចេញពីចម្ងល់2គតិបណ្ឌិតប៉ិតតែមួយគត់របស់យើងគឺការទទួលស្គាល់ថាខ្លួនឯងមិនចេះអ្វីសោះ3សម្រាប់ជីវិតអាពាហ៍ពិពាហ៍ទាំងឡាយបើអ្នកមានប្រពន្ធល្អអ្នកនឹងសប្បាយចិត្តប៉ុន្តែបើអ្នកមានប្រពន្ធមិនល្អទេនោះអ្នកនឹងក្លាយទៅជាទស្សនវិទូ4មជ្ឈបាយដើម្បីរស់នៅដោយកិត្តិយសបំផុតគឺរស់នៅជាមួយអ្វីដែលអ្នកចង់ធ្វើ5មនុស្សពូកែនាំគ្នាវិភាគពីគំនិតមនុស្សធម្មតាវិភាគពីព្រឹត្តិការណ៍ឬហេតុការណ៍ហើយមនុស្សអន់នាំគ្នានិយាយដើមមនុស្ស6មិនត្រូវងាយធ្លាក់ក្នុងមិត្តភាពនោះទេប៉ុន្តែបើអ្នកទទួលបានមិត្តភាពហើយត្រូវតែរក្សាវាឲ្យបានល្អនិងរឹងមាំបំផុត7ជីវិតដែលគ្មានការប្រឡងគឺជាជីវិតដែលឥតប្រយោជន៍គ្មានន័យ8ខ្ញុំមិនអាចបង្រៀនមនុស្សឲ្យចេះគ្រប់រឿងបានទេគឺខ្ញុំគ្រាន់តែអាចធ្វើឲ្យគាត់ចេះគិតតែប៉ុណ្ណោះ9ជីវិតដែលគ្មានបទពិសោធន៍នឹងការឈឺចាប់គេមិនហៅថាជីវិតនោះឡើយ10របស់ដែលល្អជាងគេបំផុតគឺចំណេះដឹងហើយរបស់ដែលអាក្រក់បំផុតគឺភាពល្ងង់ខ្លៅអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនិងស្ដាប់តាមពីដើមរហូតដល់ចប់អរគុណចាសសូមគោរពលាបាយ